ឥឡូវពូចង់សួរថាជិះកង់រងថ្ងៃជិះរបៀបម៉េចបានកង់ឡើងខ្ទេចអស់នេះ អេជុំខ្លះជីបុកអីគេថ្មហើយនឹងសាបនឹងបុកទៅបាក់កក ហើយម៉េចបានទៅជិះបុកសាបបុកឲ្យយើងតាមផ្លូវមានមែនអត់ជិះហ៎ អី ឲ្យមើលកង់ឡើងខ្ទេចអស់ហ្នឹងបងប្អូននេះមើលចាំមើលនេះកាភ្លុកក្លាក់មកលើកមកលើកចកោតកង់មកនេះលើកចកោតទាំងពីរមកអត់ទេលើកលើកទម្លាក់លើកទម្លាក់នេះមើលឡើងភ្លុកក្លាក់ខុកក្លាក់អស់លេងហ្នឹងកង់ចាប់ហើយក្មួយខ្ញុំជិះបំផ្លាញដល់អើមើលខាងក្រោយហ៎មើលខាងក្រោយនេះអាមើលរៀននេះខ្ទេចហ្នឹងដាច់អស់ហើយនេះនេះដាច់អស់លេងហ្មងនឹងគាត់ជិះរបៀបម៉េចគាត់ទេខ្ទេចអស់ហើយអាមើលទាញមកនេះ វិញកង់មកនេះនេះគ្នានេះដាច់អស់បងប្អូនអរគ្នាកង់ប៉ុណ្ណឹងវាជិះខ្ទេចខ្ទីអស់ហើយដៃកង់មិនទូចទេណាបងប្អូនធំណាស់ហើយវាជិះហ្នឹងវាជិះរបៀបម៉េចនេះនេះមើលវាហើយជិះរបៀបម៉េចជិះកង់របៀបម៉េចហ៎ឆ្លើយមើល បាក់ជាងមកលុយចោលចុះឆ្នាំ ជីបុកយ៉ាង ហើយជិះខ្លាចជាងក្រមែនណាជាងគេមិនក្រទេតែយើងទេយើងក្រអត់លុយឲ្យគេហ៎មើលមើលលើកមើលទប់កង់មើលទប់មើលនេះបងមើលនេះឡុកលាក់ឡុកលាក់អស់ហើយ នឹងវាជិះរបៀបម៉េចហ្នឹងជិះផ្លាញហ្មងឯងមើលឯងបាច់សួររកកង់ថ្មីទៀតមកចេះ បាច់សួររកកង់ថ្មីមុខមុខវាមុខវាឲ្យហើយអានេះកង់ទូចមួយទៅតែវាជិះកំតិចបុកណាបុកសាបនេះមែនជិះបុកមិនហ៎មើលជិះបុកឲ្យពើឲ្យពូមើលមួយមិនបានដល់ថ្នាក់បាក់កកកង់អស់ចឹងជិះមើលធ្វើមើលធ្វើធ្វើមើលអាពេលហ្នឹងធ្វើមិន ញ៉ាពេលជីហ្នឹងជីមកអឺរបស់ខាងនេះមិនដែរវាបត់បត់បុកទៅ មើលមើលធ្វើធ្វើធ្វើបដើទៅនោះឲ្យបែរមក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 ប៉ះសាបមើលមកមកប៉ះខឿននេះមើលវាប៉ះរបៀបម៉េចបានដល់ថ្នាក់ខូចកង់អស់បាក់កង់អស់ ខ្ញុំបត់មកខ្ញុំថារកកាច់កាច់ខាងនេះមិនដែរវាអីវាតឹងពេកកាច់ខាងម៉ាំងហ្មង បុកឲ្យបាក់កកង់ខ្ទេចបណ្ដោយហើយមិនបានតាំងកាច់អត់មកហើយ រឹងពេកកាច់កាច់រមាត់កើត រងពេកកាអត់មកបុកហ្មងហើយបុកទៅបាក់អាមុខក៏ចាក្រោយមិនបានបាក់ដែរធ្វើមិនអាក្រោយមិនបានបាក់ដែរ អាក្រោយវា បាត់ពីឡាញ អាអាក្រោយអ៊ំអឿនជីថ្ងៃមិញហើយមកមកខ្ញុំខ្ញុំចាក់អាខូចអាខូចមកវាគាត់អាខូចលើកជាងមក អឺដែលអាខូចទូចមួយទាញបាក់កង់ឯង តែតែខ្ញុំអ៊ំអ៊ំលើកជាងមកអីបើអូនមកអ៊ំមកយកមកបងមិនបងនេះ ចេះចេះតែថាហ្នឹង របបចាំខាងឯងទៅពេលមានអីរបបចាំមកមក ឥឡូវបងប្អូនជួយគិតមើលនេះកង់ឆ្អឹងកង់ដៃកង់វាមុំណាស់មើលទៅវាលេងកំតិចអាលងខ្ទេចខ្ទីអស់មកលើកលើកទៀតមើលខ្លោកខ្លាក់ខ្លោកខ្លាក់បងប្អូនមើលនេះអាលងអស់ហើយមានអីនៅទៀតនេះនេះមើលមុខវាហើយនេះជិះបន្តិចមកហើយមកអុសនេះអុសនេះចាប់ហើយនេះខ្ទេចខ្ទីហើយវាជិះជិះកំតិចបណ្ដោយហ្នឹងមើលមុខវាហើយនេះ ហើយមិនសួររកកង់ថ្មីឯងលឺអត់លឺអត់វាមកពីកង់អន់ឬក៏មិនហ៎បានអញ្ចឹងហ៎ហ៎មើលប្រាប់ពូមើល អត់អត់ កង់វាមកពីកង់អន់ឬក៏យើងជិះទៅវាបាក់វាអញ្ចឹងហ្មងប្រាប់ ជីបុកសាប ជិះបុកសាប ពុកហើយបង សាបកិច្ច បុកសាបប៉ុន្តែវាវាមកពីកង់នឹងអន់ឬក៏មិនបានឆាប់បាក់ម៉េច មិនដឹង មិនដឹងមិនជិះខ្លួនឯងអត់ដឹងហ៎ សាបទៅវាពីតង់មកជាង មកពីកង់អន់ហីកង់អន់ជិះបុកសាបបាក់កង់ខ្ទេចបណ្ដោយ ដៃ អូចាប់ហើយនេះ អានេះនេះតែអានេះពួយតាមបងពួយអ្នកតាមនេះ ជិះលើបាក់កង់ខ្ទេចហី ញ៉ៃ មិនឥឡូវ ហើយស្រោច អឺ មកញ៉ាំហើយ បានហើយចឹងប៉ុណ្ណឹងបានហើយហេកុំជិះបុកសាបទេលឺអត់ លុយ អា